ឡាការក្រុងភ្នំពេញការពិព្រឹកថ្ងៃនេះបានបើកសវនាការកាត់ទោសអនុយុត្តិរងក្រុមហ៊ុនម្នាក់ពាក់ព័ន្ធនឹងលុយជាង1លានដុល្លារសហរដ្ឋអាមេរិកបាទសាលាដំបងរាជធានីភ្នំពេញកាលពីល្ងាចបាទសំទុះកាលពីល្ងាចម្សិលមិញទេបាទល្ងាចម្សិលមិញគឺបានបើកសវនាការកាត់ទោសបរិមម្នាក់ជានាយករងក្រុមហ៊ុនសំណង់មួយឈ្មោះថា Asia Asia Sari ពីបាត់រំលោភសេចក្តីទុកចិត្តពាក់ព័ន្ធទៅនឹងសំណុំរឿងធ្វើឲ្យបាត់លុយជាង1លានដុល្លារសហរដ្ឋអាមេរិកជនសង្ស័យគឺមានឈ្មោះអ៊ីកំសានអាយុ37ឆ្នាំទីលំនៅនៅភូមិអំឡុងថ្នោតបាឃុំអំឡុងថ្នោតស្រុកជីក្រែងខេត្តសៀមរាបជានាយករងក្រុមហ៊ុនសំណង់ឈ្មោះ Asia Asia Sari ត្រូវបានសមត្ថកិច្ចខកខ្លួនកាលពីថ្ងៃទី24កុម្ភៈ2015តាមពាក្យបណ្ដឹងរបស់តំណាងក្រុមហ៊ុននេះដែលចោទថាបានកេងបន្លំធ្វើឲ្យបាត់លុយក្រុមហ៊ុនចំនួន1,27,080ដុល្លារសហរដ្ឋអាមេរិកដោយតំណាងក្រុមហ៊ុនបានទាមទារឲ្យជនសង្ស័យរូបនេះសងលុយទាំងអស់រួមទាំងសងសំណងជំងឺចិត្តចំនួន500,000ដុល្លារមកឲ្យក្រុមហ៊ុនប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងសវនាការជនសង្ស័យបានអះអាងថាខ្លួនគឺមិនបានកេងបំបត្តិលុយទាំងអស់នោះទេហើយថាមានការចាយលុយទាំងនោះទាំងអស់គ្នាជាមួយគ្នាជនសង្ស័យក៏បានសំណូមពរផងដែរឲ្យធ្វើការស៊ើបអង្កេតអំពីរឿងនេះឡើងវិញនៅទីបញ្ចប់សាកក្រមនៃសំណុំរឿងនេះត្រូវបានតុលាការលើកពេលប្រកាសនៅថ្ងៃទី26សីហា2015នៅវេលាម៉ោង 2:30 នាទីរសៀល។